គូទី9ដែលជាគូដណ្ដើមរថយន្តរបស់ក្រុមហ៊ុន Boo Strong ទឹកទី1 បាទទស្សនាការប្រកួតបាទគូវគ្គផ្ដាច់ព្រាត់ដណ្ដើមរថយន្តពី Boo Strong ទឹកទី1 départ ដំបូងបាទគឺបបួលគ្នាលេងជើងសិនបាទជើងក្រោមទាំងប៊ុនហឿនបាទនិងសុកហុចសុកហុចបង្គោលខៀវច័ន្ទប៊ុនហឿនបង្គោលក្រហមតតឆ្វេងរបស់ច័ន្ទប៊ុនហឿនស្ដាំសងមកជើងវិញពីមឿនសុកហុចបង្គោលខៀវបាទមកជើងឆ្វេងថែមទៀតរបស់ប៊ុនហឿនធាក់ឆ្វេងទប់ បាទតតជើងក្រោមរបស់មឿនសុខហុចបាទជួយរបស់ប៊ុនហឿនមួយជើងស្ដាំវិញបាទពីមឿនសុខហុចសងទៅសងមកបាទបន្តការប្រកួតទៀតបាទកុំបត់ព្រិចភ្នែកបងប្អូនបាទពេលវេលាបាទគឺមកដល់ហើយការប្រកួតវគ្គផ្ដាច់ព្រាត់ដណ្ដើមរថយន្តបាទពី Boo Strong បាទតតម្នាក់មួយជើងបាទឆ្វេងស្ដាំជើងកាត់ជើងបាទពីសុខហុចនិងប៊ុនហឿនជួយមួយជើងទៀតបាទរបស់ច័ន្ទប៊ុនហឿនបាទ អត់ហ៊ានបដូរដូចគ្នាបាទទឹកមួយ នៅតេះតេះគ្នាសិនបាទជើងប៉ះជើងឆ្វេងមួយជើងបាទរបស់បាទប៊ុនហឿនសងស្ដាំបាទជើងរបស់មឿនសុខុចកណ្ដាប់ដៃឆ្វេងបាទរបស់ច័ន្ទមឿនហឿនតោះស្ដាំរបស់មឿនសុខុចដើរចូលបែកកៃស្ដាំរបស់មឿនសុខុចអូហូយបាទល្អមែនតើច័ន្ទមឿនហឿនដើរចូលទាត់ឆ្វេងទាត់ឆ្វេងរបស់ច័ន្ទមឿនហឿនជើងក្រោមកាត់សងបាទពីសុខុច អស់ជំហរដួលបាទសម្រាប់ច័ន្ទមើលតែអីទេបាទក្រោកឡើងលឿនបន្តការប្រកួតពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1តាមដំណើរបាទដល់ឆ្វេងល្អមែនទែនបាទកណ្ដាប់ដៃបាទរង្វង់ប្រច័នរបស់ច័ន្ទមឿនទាត់ឆ្វេងថែមកាត់ជើងក្រោមសរបស់មឿនសុខុចអូហូបាទទាត់ឆ្វេងរបស់ច័ន្ទមឿនមឿនសុខុចអាចចូលវាយកៃស្ដាំអត់ដល់បាទបន្តការប្រកួតទៀតអញ្ញាកដាលថាស្ដាប់អញ្ញាកដាលផងតតស្ដាំរបស់មឿនសុខុចសុខុចបាទអាមេដៃកណ្ដាប់ដៃស្ដាំរបស់មឿនសុខុចទាត់ជើងក្រោមរបស់សុខុចបាទឆ្វេងទាត់ឆ្វេងសងរបស់ច័ន្ទមឿនវាយកែងស្ដាំបាទកែងបត់ឡមែនទេរបស់មឿនសុខឆ្វេងថែមមួយទៀតកែងរបស់សុខុចមួយជើងស្ដាំរបស់មឿនសុខុចយ៉ាងម៉េចទៅហើយបាទច័ន្ទមឿនហឿនតតឆ្វេងរបស់ច័ន្ទមឿនហឿនអត់ដល់ទេច័ន្ទមឿនហឿនដើរចូលច័ន្ទមឿនហឿនដើរចូលវាយកែងស្ដាំបាទពីមឿនសុខុចទាត់ជើងក្តាប់ឆ្វេងក្តាប់ដៃរបស់ច័ន្ទមឿនហឿនបាទគ្រាជាប់ជង្គង់ឆ្វេងរបស់ច័ន្ទមឿនហឿនអញ្ញាកដាលបំបែកមិនធម្មតាទេបាទគូនេះបន្តការប្រកួតបាទច័ន្ទមឿនហឿនដើរចូលមឿនសុខុចវាយស្ដាំទាត់ស្ដាំរបស់មឿនសុខុចប៊ុនហឿនតាមវាយស្ដាំថែមទៀតរបស់អឺមឿនសុខុចបាទរវងប្រច័ន្ទ មុនហឿនបាទមុនហឿនដើរចូលបោះជង្គង់ឆ្វេងបាទបដូរនឹងកណ្ដាប់ដៃរបស់សុខុចទាត់កាត់ជើងក្រោមរបស់ ចប់ទឹកទី1 ចប់ទឹកទីបាទទឹកទី2ទឹកទី1បាទកក្រើករិញនៅស្វាយរៀងបាទពិតជាសំជាគូនៅដើមឡានពី Boo Strong មែនមែនទឹកទី2បន្តកក្រើករិញថែមទៀតតតជើងក្រោមមករបស់មឿនសុខុចម៉ាត់ឆ្វេងសងបាទពីប៊ុនហឿនបាទកណ្ដាប់ដៃស្ដាំរបស់សុខុចក៏ទៅផងដែរពេញតែម្ដងបាទពេញឆ្ងាញ់ដូច Boo Strong អញ្ចឹង បាទគូនៅដើមឡានបងប្អូនមិនធម្មតាទេបាទតតជើងក្រោមរបស់មឿនសុខុចប៊ុនហឿនតាមតតឆ្វេង បុគ្គលសង យ៉ាង 1 ម៉េចទៅហើយបាទ ពីរ ការបដូរក្បាច់ បី ត្រង់នេះញ៉ាកដារាប់បាទទៅលើ បួន មឿនសុខុច 5 6 អូ 7 បាទមានស្នាមឈាមចេញមក 8 ហើយបាទច្របល់របស់សុខុច បន្តការប្រកួត អញ្ញាកដាលបាទឲ្យបន្តការប្រកួតតតស្នាមរបស់មឿនសុខុចតតជើងក្រោមរបស់មឿនសុខុចបាទការប្រកួតដណ្ដើមឡានវគ្គផ្ដាច់ប្រត់ប៊ូស្រងបាទមិនធម្មតាទេបាទនេះបានចំជាគូប្រកួតដណ្ដើមឡានមែនមែនពីប៊ូស្រងមកជង្គង់ឆ្វេងរបស់ច័ន្ទមឿនហឿនស្មងដៃអីសូរបស់មឿនសុខុចបោះជង្គង់របស់ប៊ុនហឿនបាទទៅមកទៅមកមួយក្បាច់មួយស្នៀតបាទពិតជាមិនធម្មតាទេបន្តការប្រកួតទៀតកាប់ជើងក្រោមមករបស់មឿនសុខុចទាត់ជើងក្រោមរបស់សុខុចវាយស្ដាំរបស់សុខុចទាត់ស្ដាំរបស់សុខុចបាទកែងស្ដាំរបស់មឿនសុខុចវាយស្ដាំសុខុចប៊ុនហឿនថយទៅសិនបាទពាក់កណ្ដាលផ្លូវក្នុងទឹកពីរទាត់ជើងឆ្វេងរបស់ច័ន្ទប៊ុនហឿនសុខុចបើទោះបីជារាប់មួយលើកតែដើរចូលបាទទៀមទាលោហិតមកវិញទាត់កាប់ចានស្ដាំរបស់មឿនសុខុចទាត់ស្ដាំរបស់មឿនសុខុចវាយស្ដាំរបស់សុខុច។ សងឆ្វេងបាទកណ្ដាប់ដៃរបស់ច័ន្ទមឿនសុកហុចដើរចូលទាត់ស្ដាំអូហូយបាទ1នាទីចុងក្រោយទឹកទី2ទាត់ឆ្វេងរបស់ច័ន្ទមឿនម៉ាត់ឆ្វេងរបស់ប្រច័នច័ន្ទមឿនបាទសងកែងស្ដាំរបស់មឿនសុកហុចទាត់ស្ដាំមឿនសុកហុចបន្តការប្រកួតទៀតក៏ក្រោយហើយបាទសង្វៀននៅស្វាយរៀងលើកនេះបាទពីការដណ្ដើមឡានរបស់ប៊ូស្រងធាក់កាត់មួយល្អមែនទែនរបស់ប៊ុនហឿនអស់ចំហកដួលបន្តិចសម្រាប់សុកហុចក្រោកឡើងបន្តការប្រកួតសុកហុចដើរចូលកាត់ជើងក្រោមស្មងដៃអេសូរបស់មឿនសុកហុចពេញតែម្ដងបាទទៅលើច័ន្ទប៊ុនហឿនបន្តការប្រកួតទៀតតតឆ្វេងរបស់ច័ន្ទប៊ុនហឿនធាក់ឆ្វេងរបស់ប៊ុនហឿនម៉ាត់បាទកណ្ដាប់ដៃរបស់ប្រច័នរបស់មឿនសុកហុចសងវិញមកដែរតតស្ដាំរបស់សុកហុចប៊ុនហឿនថយផុតបន្តការប្រកួតទៀតបាទយ៉ាងមិនទៅហើយបាទចុងទឹកទាត់ជើងក្រោមកាត់ពីរជើងរបស់មឿនសុកុចសងវិញមកដែរបាទជើងឆ្វេងរបស់ច័ន្ទប៊ុនហឿនអាយអើយបាទកាត់បាក់ជុំទល់មួយទៀតបាទចុងទឹកពីររបស់សុក ច ុច ប់ទឹកទី ចុងទឹកទី2 2ព្រាត់ ទឹកទី3ជាទឹកផ្ដាច់ព្រាត់បើកឆាស្វាគមន៍គ្នាដោយការប្រើជើងមួយជើងខ្លាំងណាស់បាទរបស់សុកុចទាត់ស្នាមរបស់មឿនសុកុចបាទមិនលាក់លៀមទេបាទទឹក3នេះបញ្ចេញមកទៀតហើយបាទទាត់ជើងក្រោមបាទកណ្ដាប់ដៃរបស់សុកុចប៊ុនហឿនអាចចូលវាយឆ្វេងកណ្ដាប់ដៃស្ដាំរបស់មឿនសុកុចប៊ុនហឿនថយសុកុចកាត់ជើងក្រោមរល់បន្តិចបាទអស់ចំហអស់ចំហបន្តការប្រកួតលោកជុនសំណាងបាទដឹកនាំការប្រកួតបាទប៊ុនហឿនអាចចូលទាត់ឆ្វេងកណ្ដាប់ដៃឆ្វេងរបស់ច័ន្ទប៊ុនហឿន បឿនសុកហូចបាទសម្លឹងលើសម្លឹងក្រោមតតសិនបាទតតមួយជើងក៏ធាក់ទប់កាត់វិញបាទពីច័ន្ទមឿនហឿនបាទជាភាពវៃឆ្លាតក្នុងការប្រកួតតតឆ្វេងរបស់មឿនសុកហូចកណ្ដាប់ដៃបាទរង្វង់ប្រច័នរបស់មឿនសុកហូចបាទធាក់ឆ្វេងរបស់មឿនហឿនកែងឆ្វេងរបស់មឿនហឿនបាទបដំម្សងរៀលល្អមែនទែនស្វិតស្វាញតតឆ្វេងរបស់ច័ន្ទមឿនហឿនតើអ្នកណានឹងខ្លាចជាម្ចាស់ឡានប៊ូស្រងទី4បាននឹងដឹងនៅពេលបន្តិចទៀតនេះ បាទការប្រកួតបាទកក្រើកសង្វៀននៅស្វាយរឿងបាទជាការប្រកួតដណ្ដើមរថយន្តទី4របស់ប៊ូស្រងធាក់ទប់របស់ច័ន្ទបូលឿនមឿនសុខុចដើរចូលបាទឱកាសចុងក្រោយហើយទឹកទី3បាទមានប្រមាណបញ្ចេញមកអស់បាទទាត់ស្ដាំរបស់មឿនសុខុចបន្តការប្រកួតទាត់ឆ្វេងរបស់ច័ន្ទមឿនបាទស្ដាំសងកណ្ដាប់ដៃរបស់មឿនសុខុចបង្គោលខៀវ បាទធាក់ទុំឡនណាបាទរបស់ច័ន្ទមឿនឿនសុកហុចដើរចូលបាទព្យាយាមម្ដងទៀតតែឆ្វេងបាទទាត់បានមករបស់ច័ន្ទមឿនបង្គោលក្រមស្ដាំសងមួយជើងរបស់មឿនសុកហុចយ៉ាងមិនទៅហើយអត់អីទេបាទបន្តការប្រកួតវិញបានធាក់ស្ដាំរបស់ច័ន្ទមឿនឿនអាយ៉ាស្មងដៃអេសូរបស់មឿនសុកហុចទាត់ឆ្វេងពីច័ន្ទមឿនឿនបាទសុកហុចបាទយាទៀតហើយបាទទាត់ស្ដាំ តជើងក្រោមរបស់មឿនសុកុចបាទដកឃ្លាបន្តិចប៊ុនហឿនបាទរអេឡង់ក្នុងការចេញក្បាច់ជើងឬក៏ដៃបាទឬក៏ជង្គង់សុកហុចដូចគ្នាមើលលើមើលក្រោមតតស្ដាំរបស់មឿនសុកុចប៊ុនហឿនព្យាយាមថយពេលវេលាក្នុងទឹកទី3បាទជាទឹកដាច់ប្រត់ក៏រំកិលកាន់តែខើចទៅដែរម៉ាត់ឆ្វេងតតឆ្វេងរបស់ច័ន្ទមឿនហឿនសុកហុចដើរចូលអេឡង់បាទដៃជើងឆ្វងដៃអេសូបាទរបស់មឿនសុកុចចេញមកច្រើនប៊ុនហឿនក៏ព្យាយាមកិច្ចតាមដែរធ្វើបានតតឆ្វេងរបស់ច័ន្ទមឿនហឿនអាយ៉ាសុកុចបាទចេញមកទៀតហើយកណ្ដាប់ដៃនឹងជើងសងត្រង់នេះបាទព្យាយាមទាលោហិតវិញបាទពីសុកុចតតស្ដាំរបស់មឿនសុកុចទឹកទី3សូមសំឡេងហោមួយទៀតបងបង អំទាំង5រូបក្រោយចប់ការប្រកួតទាំង3ទឹកខ្ញុំបាទធ្វើការប្រកាសដូចតទៅចៅក្រមលោកមីរតនាផ្ដល់ពិន្ទុ60ទល់នឹង56លោកឡៅស៊ីណាតផ្ដល់ពិន្ទុ59ទល់នឹង56។ លោកទេពស៊ីវុត្ថាផ្ដល់ពិន្ទុ59ទល់នឹង57លោកនួនភិរមផ្ដល់ពិន្ទុ59ទល់នឹង57លោកទុយសវណ្ណរាផ្ដល់ពិន្ទុ60ទល់នឹង58ឯកច្ឆន្ទជ័យជំនះនឹងក្លាយជាម្ចាស់ឡាន Boostrong រដូវកាលទី4ក្នុងប្រភេទទម្ងន់63គីឡូក្រាមចុច5បានទៅលើបានទៅលើបង្គោលក្រហមចានប៊ុនហឿន បាទហើយបងប្អូនដែលបានទស្សនា podcast គឺដឹងហើយគាត់ថាបើសិនជាថ្ងៃណាមួយគាត់ទទួលបានឡានពី Boostrong នេះនឹងបើកយកទៅជូនឪពុកនៅឯស្រុកកំណើតបាទហើយឪពុករបស់គាត់គឺជាអ្នកឡើងថ្នោតម្ដាយរបស់គាត់នោះក៏បកាដៃទៀតបាទឥឡូវនេះរំភើបរំភើបពេកបាទអួលដើមកតែម្ដងបាទ បាទអរគុណចំពោះការផ្ដល់កិត្តិយសប្រគល់ឡានដែលខ្ញុំបាទសូមគោរពអញ្ជើញអាយដាមតែមើនផ្ដល់កិត្តិយសក្នុងគុណខ្មែរដែលផ្ដល់បាទសូមអាយដាមប្រគល់ពៀនបន្តិចសិនបាទប្រគល់ពៀនបន្តិចសិនហើយជើងឯក Boostrong ម្ចាស់ឡាន Boostrong ច័ន្ទប៊ុនហឿនអបអរសាទរម្ដងទៀតបងប្អូន។